ការសូមជម្រាបសួរអតិថិជនរបស់ SA Auto ទាំងអស់ថ្ងៃនេះយើងមានរថយន្តបរិហារជូនមកគ្រឿងទៀតតែក្រុមចូលថ្មីនេះគឺតាកូម៉ាឆ្នាំវាគឺឆ្នាំ1997ម៉ាស៊ីន4ប្រអប់លេខអូតូកង1ហើយជាប្រភេទឡានលេខហើយស្រាប់របស់អូបូសឡានស្អាតតោះយើងទៅជុំបានកន្លះតើបងប្អូនមើលយ៉ាងតើនេះយ៉ាងនេះគឺប្រភេទយ៉ាងលេងជាមួយស្បតាមបាទតើគាត់សោស្អាតបាទស្តុបក្រោយនេះគឺកន្លងស្តុប02ហើយស្រាប់តើលេខស្រៀបឡាននេះគឺទិញពីម្ចាស់ដើមផ្ទាល់ផ្លូវនេះគឺអត់កាត់ឈ្មោះទេគឺកាត់លេខស៊ីមបាទទៀតឡាននេះគឺមានកាមេរ៉ាមុខក្រោយបាទកាមេរ៉ាមុខកាមេរ៉ាក្រោយកាមេរ៉ារីខតតែគឺកង់យ៉ាងនេះគឺតាំងសបកទៅនេះគឺយើងលេងអស់ជាង1000ដុល្លារជាងហើយមានឈ្នន់ជើងបាទអំពូលមុខគឺយើងបំពាក់នៅអំពូលគុជហើយស្រាប់អំពូលនេះគុជគឺច្បាស់ល្អនៅពេលយកមកបាទយើងមកដល់ឆ្នាំដល់នេះយើងមកតាមជាងទៀនគឺនៅស្អាតពីខាងខាងគឺអត់ធ្លាប់ដាក់វត្តពលនេះទេគឺយើងទៅពុះស្បែកហើយស្រាប់មកស្បែកហើយស្រាប់ស្អាតបាទគោគឺយើងមានដេស្រោបស្បែកហើយដែលនេះគឺយើងបំពាក់កាមេរ៉ាមុខក្រោយណាបងប្អូនមានកាមេរ៉ាមុខកាមេរ៉ាក្រោយកាមេរ៉ារីខតបាទគឺមានមុខក្រោយហើយនឹងកាមេរ៉ារីខតស្រាប់បាទយើងមានកាមេរ៉ាជើងហើយស្អាតហើយស្អាតបាទតាប់ឡូគឺនៅថ្មីបាទជាងអីគឺនៅថ្មីនៅស្អាតបាទឥឡូវគឺស្អាតដូចគ្នាបាទកន្លះនេះមិនអត់ឈប់ពីខ្លួនទេសូមមកបកសិនតិចបាទបច្ចៈជូនតាកម៉ាមកគ្រឿងនេះគឺយើងធានាអត់បុកអត់កឡាប់អត់កាត់តអត់ដោពណ៌អត់ច្រេះតម្លៃវាគឺ8700ចរចាបងប្អូនចាប់អារម្មណ៍សូមតំណាក់តំណងបន្តគាត់